សំណួរទី2សួរថាពេលសូត្រកូរ៉ានឲ្យមានទឹកសម្បាយ៉ាងតើយកទៅបើតើយកទឹកសម្បាយ៉ាងនេះដោយម្តេចតើតើនៅសំណួរពេលសូត្រកូរ៉ានទីទីឲ្យមានទឹកសម្បាយ៉ាងកាលនេះការទីទីមិនជាលក្ខណៈវជ្ជភេមេថាជាប្រការសុណិតទេពេលដែលយើងមានទឹកសម្បាយ៉ាងក្នុងពេលសូត្រកូរ៉ាន បាទអ្នកឥស្លាមគាត់អត់មានវុឌូអត់មានទឹកសម្បាយ៉ាងគាត់អាចសូត្រកូរ៉ានបានដែរគាត់អាចសូត្រកូរ៉ានបានយើងនិយាយត្រឹមការសូត្រយើងអត់និយាយការកាន់ការប៉ះទេត្រឹមសូត្រកូរ៉ានគឺអត់មានទឹកសម្បាយ៉ាងផងក៏សូត្របានដែរតែនេះគឺប៉ុន្តែបើគាត់សូត្រកូរ៉ានដែលមានទឹកសម្បាយ៉ាងទៀតអានឹងកាន់តែល្អប្រសើរពេញលេញចំណែកការនិយាយសូត្រថានិយាយយកទឹកសម្បាយ៉ាងមិនថាគាត់យកទឹកសម្បាយ៉ាងដើម្បី កាន់កូរ៉ានឬក៏ដើម្បីសាឡាឬក៏ដើម្បីតវ៉ាហ្វទេគឺនៀតដូចគ្នាក៏អាចនៀតយកទឹកសម្បាយ៉ាងដើម្បីសម្យ៉ាងនៀតយកទឹកសម្បាយ៉ាងដើម្បីសម្អាតខ្លួនវាហាដាសឬក៏អាចនៀតយកទឹកសម្បាយ៉ាងដើម្បីតវ៉ាឬក៏នៀតយកទឹកសម្បាយ៉ាងដើម្បីកាន់កូរ៉ានក៏អាចនៀតមួយណាក៏បានដែរគឺក៏អាចនៀតយកទឹកសម្បាយ៉ាងដើម្បីសម្អាតខ្លួនវាហាដាស ហើយក្រោយមកគាត់អាចសម្យ៉ាងបានគាត់អាចកាន់កូរ៉ានបានអត់បញ្ហាទេចុះការនេះនៅក្នុងទឹកសម្យ៉ាងគឺទលាយមិនមានន័យថាគាត់ចង់កាន់កូរ៉ានត្រូវតែនៀតយកទឹកសម្យ៉ាងដើម្បីកាន់កូរ៉ានហើយគាត់មិនអាចទៅសម្យ៉ាងបានទេទឹកសម្យ៉ាងហ្នឹងមិនចឹងទេទៅវិញថាគាត់នៀតយកទឹកសម្យ៉ាងដើម្បីកាន់កូរ៉ានក្រោយមកគាត់ទៅសម្យ៉ាងក៏បានដែរឬក៏គាត់នៀតយកទឹកសម្យ៉ាងដើម្បីសម្អាតខ្លួនវាហាដាស់តូច ហើយក្រោយមកក៏ទៅសម្បាយ៉ាងបានគាត់កាន់កូរ៉ានក៏បានអត់បញ្ហាទេចឹងការនៀតកាលណាគាត់នៀតយកទឹកសម្បាយ៉ាងដើម្បីសម្អាតខ្លួនវាហាដាស់តូចឬក៏ដើម្បីសម្យ៉ាងឬក៏ដើម្បីតវ៉ាឬក៏ដើម្បីកាន់កូរ៉ានឡើយគាត់អាចនៀតមួយណាក៏បានដែរមួយណាក្នុងចំណោមបណ្ដានៀតទាំងអស់ហ្នឹងចឹងការសូត្រកូរ៉ានមិនវាយាប់តទៅមាន វុឌូទេមិនវាយាប់តទៅមានទឹកសម្បាយ៉ាងទេអានឹងគឺជាប្រការសុណិតទេសំណួរបន្តសួរថាពេលសម្បាយ៉ាងរួចសូត្រកូរ៉ានបានទេព្រោះមិនតាន់ដាច់ទឹកសម្បាយ៉ាងទេអញ្ចឹងសំណួរនេះអាចតទៅនឹងសំណួរកណ្ដាលវិញមិញនិយាយឃើញថាការសូត្រកូរ៉ានគឺមិនទៀមទាការកូរ៉ានទេយើងអាចសូត្រដោយការចងចាំឬក៏អ្នកខ្លះគាត់កាន់ប៉ុន្តែមិនផ្ទាល់គាត់មានស្រោមដៃឬក៏មានអីកាន់ การนี้นี่คือก็อ่านสูตรบ้านตัวไปก็มีอุดุก็ได้เกี่ยมเตรียมเตี๋ยเต้ไปละสูตรแต่ไปละการไปละปากกุรอานอุลามะพิจารณาทีมเตี๋ยมีตักสัมผัสอย่างอุลามะพิจารณาไปละก็สูตรในการกุรอานตอนอันนี้เนี่ยแต่ก็การตามตัวซับกูก็การตัวซับเลยนะครับก่อนมือกุรอานตามตัวซับก่อนก็มีอุดุก็การบ้านได้เพราะนั้นก็การตัวซับเลยมันกุรอานที่กุรอานก่อนเราจะซอฟต์ลงนั้น ที่ก็อาจจะสครอลทำไมอ่านกุรอานสูบกุรอานตามนั้นบ้านตัวไปก็เป็นวุฒิก็ได้ปัตตาเอาไว้แต่ยังเจ้าเนี่ยคือการนั่งกอดกันมุสฮับกุรอานตอลอะไรนี่อัลลอฮฺพิจารณ์โยธากอดคือเตรียมเตรียมเหมือนวุฒิเตรียมเตรียมเหมือนวุฒิเตรียมเหมือนตักสัมบัญญัติจำนายเจ้าเนี่ยแต่มีนไฮนิฟาสสุธาตากอดอายสูบกุรอานบ้านหรืออ่อนยิ่งการในมันมีในท่าเนี่ยแต่อัตตักสัมบัญญัติกอดอายสูบกุรอานบ้านมันมีการทำข้อที เจ้าเนี่ยได้มีไฮดิฟาสเนี่ยได้มีเชียมระดับหรือก็สตรีกลางสำราญโกนก็ได้มีเชียมนิฟาสเชียมระดับกลางเป็นสำราญโกนนั่นตาก็ได้สูบกุรอานบ้านหรืออัดอัลลอฮฺเคลาฟนี้อัลลอฮฺเคลาฟท่าสูบอัลบานเตอัลลอฮฺเคลาฟท่าสูบบ้านให้ได้เตรียมเตรียมเนี่ยได้มีไฮดิฟาสคือไอสูบกุรอานบ้านแต่ก็ไม่กอดกันตอลก็ได้สูบกุรอานบ้าน គេហាមឃាត់តែអ្នកដែលមានជំនោបទេដែលសូត្រកូរ៉ានអត់បានអ្នកដែលមានជំនោបមានន័យថាអ្នកដែលកត់បានជាមារបៀបប្រៃប្រគុនរបស់គាត់ហើយគាត់តបានងូតទឹករួចថាគាត់នៅពេលដែលចង់សូត្រកូរ៉ានយ៉ាងម៉េចគាត់មានជំនឿគាត់ក្រៅនៅតែងូតទឹកសមាធិខ្លួនវាហាដាស់ធំឬងូតទឹកក៏យ៉ាប់ហើយគាត់ស្អាតគាត់អាចសូត្រអាចកាន់កូរ៉ានបានចំណែកអ្នកដែលមានហៃនីហ្វាសគាត់អត់មានជំនឿទេម៉េចទេតលផុតតលអស់អ្នកដែលមានឈាមរដូវតលអស់ឈាមរដូវ
ពីហេតុហ្នឹងមានន័យថាគាត់ត្រូវចោលកូរ៉ានយូរត្រូវចោលកូរ៉ានយូរដូចគ្នាដែរអ្នកដែលមានត្រាក់ឈាមក្រោយសម្រាប់កូនដែលយើងឲ្យឈ្មោះថានីហ្វាសអញ្ចឹងករណីហ្នឹងគឺ
Bersin chi mình ai có sơ Quran, chân rìa phêl chung ká đo sai sập ngay yu, chân trái trang Quran yu. Chân tu sân ạc đà rừng muam lưu phanh hà ni, đại miên hai đi phát, vì quát sốt Quran bàn, bà tái quát phong cắn, tỏ là quát ai sốt vì tu rút sạp, bà quát trong bài quát ai miên ấy, cả sai ấy, trọp nó mấy bài, có sẵn ông đại ấy không cắn tỏ chứ nữa. Chân này ká sốt, vì quát sốt bàn, lực lấy tại nạc đại miên chủ nộp thế, đã sốt đọt bàn, nạc đại miên chủ nộp cứ quát, រៀបពេលខ្លីក៏គ្រាន់តែទឹកងូតទឹកគាត់មានជំរឿសម្រាប់ខ្លួនពីហត្ថសង្ឃគឺគាត់អាចសូត្រកុរអានបានធម្មតាអញ្ចឹងអ្នកដែលមានហេតុនេះផ្សគឺសូត្រកុរអានបានធម្មតាប៉ុន្តែការប៉ះទេដែលគេហាមខត់ហើយសំណួរទី3សួរថាតើសម្បយ៉ាងសុណិតនិយាយយកទឹកសម្បយ៉ាងដូចម្តេចហើយសូត្រសរោះអីដែរឬអត់ទួនសម្បយ៉ាងសុណិត នេះយកទឹកសម្បយ៉ាងដូចខាងដើមវិញអញ្ចឹងមានថាយើងអាចនេះយកទឹកសម្បយ៉ាងដើម្បីសម្អាតខ្លួនវាហដាស់តូចយើងអាចនេះយកទឹកសម្បយ៉ាងដើម្បីសម្យ៉ាងមិនចាំបាច់នេះដើម្បីសម្យ៉ាងសុណិតដើម្បីសម្យ៉ាងផរទូទេនេះយកទឹកសម្បយ៉ាងដើម្បីសម្យ៉ាងឬក៏យើងយកទឹកសម្បយ៉ាងដើម្បីកានកូរ៉ានឬក៏ដើម្បីតាវ៉ាហើយយើងធ្វើទង្វើដែលគេទាមទារយកទឹកសម្បយ៉ាងបាទទាំងអស់អញ្ចឹងមិនមែននេះខុសគ្នាទេនេះដូចគ្ន
Trong semyang fardu ko ban, semyang sunat ko ban, ko trong kan Quran ko ban, ko trong tawaf ko ban. Tung wa dai ke tim ti tak semyang ke ko ai thoe ban tang ot. Chang mon thai ko niet dambei haet phal na muoy dai ke tim ti tak semyang te ka na ko niet muoy ke ai krob kroan tang ot, ko niet muoy ke ai krob kroan tang ot. Chang ni chi skai sangkhap te tong samnuo da bong bon ban suo mo. Kami semua pesen yang tiada, jangan patah, waktu minta yang cuma merian dia.